សួស្តីពុកម៉ែបងប្អូនអ៊ំពូមីងចាវិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃសូមបងប្អូនជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗមុនគេចាមុននឹងទៅដល់តម្រុយឆ្នោតថ្ងៃនេះយើងងាកទៅមើលតម្រុយឆ្នោតកាលពីម្សិលមិញកាលពីម្សិលមិញម៉ោង1:30នាទីតម្រុយឆ្នោតរបស់យើងចូលចំលេខអូយើងអូខ្ទង់9វាចេញ96ចំប៉ុស្ D និង92ចំប៉ុស្ D ចំណែកលេខធំយើងមានចូលទេកាលពីម្សិលមិញចំណែកម៉ោង4:30នាទីក៏យើងមានចូលដែរកាលពីម្សិលមិញយើងទៅមើលម៉ោង6:30នាទីម្ដងម៉ោង6:30នាទីកាលពីម្សិលមិញយើងចូលចំលេខត្រេងមួយគ្រាប់ចូលចំ54ចេញប៉ំប៉ុស្ C ចំណែកលេខធំយើងមានចូលទេកាលពីម្សិលមិញចាយើងងាកទៅមើលតម្រុយឆ្នោតថ្ងៃនេះម្ដងតម្រុយឆ្នោតថ្ងៃទី13ខែ11ឆ្នាំ2025របស់យើងថ្ងៃនេះមាន3ម៉ោងមានម៉ោង1:30នាទីម៉ោង4:30នាទីនិងម៉ោង6:30នាទីនិងមាន4ប៉ុស្តិ៍មានប៉ុស្តិ៍ A B C និង D ចាតម្រុយឆ្នោតថ្ងៃនេះយើងមានលេខតូចអូខ្ទង់ថ្ងៃនេះយើងមានអូខ្ទង់5និងលេខត្រេង4គ្រាប់គ្រាប់ទី1យើងមានលេខ35គ្រាប់ទី2យើងមានលេខ85គ្រាប់ទី3យើងមានលេខ65និងគ្រាប់ទី4យើងមានលេខ48លេខធំលេខធំថ្ងៃនេះយើងមានលេខ478គុណបញ្ជាក់តម្រុយឆ្នោតថ្ងៃនេះយើងមានលេខតូចអូខ្ទង់ថ្ងៃនេះយើងមានអូខ្ទង់5និងលេខត្រេង4គ្រាប់គ្រាប់ទី1យើងមានលេខ35គ្រាប់ទី2យើងមានលេខ85គ្រាប់ទី3យើងមានលេខ65និងគ្រាប់ទី4យើងមានលេខ48លេខធំលេខធំថ្ងៃនេះយើងមានលេខ478គុណចាតម្រុយឆ្នោតប្រចាំថ្ងៃទី13ខែ11ឆ្នាំ2025របស់យើងថ្ងៃនេះមានតែប៉ុណ្ណឹងបងប្អូនអាចយកទៅផ្សងសំណាងឬក៏មើលលេងកម្សាន្តបានចាខុសឆ្គងជាងណាសូមអធិស្ឋានផងបងប្អូនសូមឲ្យហេងហេងគ្រប់គ្រប់គ្នាអរគុណច្រើនដែលបានទស្សនា។